ហើយគ្នាបួឯងស្រែកខ្សែឲ្យរឿងខ្លែងតិចហ្នឹងណានេះអានេះតួត្រីគឺជាត្រីក្រាញ់ទេມັນត្រីស៊ីគេទៅធំមកទីយ៉ាងនេះបើបាទស្រើទីយ៉ាងនេះបើបាទបើមកទុំឡាញ់នឹងស្កាយណៃមកស្ដាយត្រីជីកហេអីស៊ីណយជីកទៅតាមមិនអោយលុចអូមៀអឺទៅដូចបាត់ហើយទូត្រីធំគឺដាក់កោបកានគេថាចាឆ្មក់លើថាឆ្មក់លីងមនុស្សយកមកឆ្មក់ទេអាកៅទេអាហើយកួតកួមែនអេទីក្រាញ់ប្រហែលកួតកួតដល់ដើមឈើអើត្រៃស្ទូគេស៊ីស៊ីចឹងបានកូនក្រាញ់